សួស្តីបងប្អូនទាំងអស់គ្នាដែលនិយមតាមដានហាងឈីងមាសសកលថ្ងៃនេះដែរនាងខ្ញុំលឹមសៀវមីជាទីប្រឹក្សាហាងឈីងមាសដែលមានបទពិសោធន៍6ឆ្នាំមកហើយពីការប្រឹក្សាហាងឈីងមាសតាមរយៈប្រព័ន្ធធនាគារបងប្អូនធ្វើការកក់ហាងឈីងមាសទទួលបានការបង្រៀនផ្ទាល់ពីនាងខ្ញុំផងដែរបងប្អូនទីផ្សារកម្ពុជាឥឡូវនេះគឺមានការផ្ទុះខ្លាំងមែនទែនទាក់ទងជាមួយនឹងការកក់ហាងឆេងមាសឬក៏ជួញដូរមាសតាមប្រព័ន្ធធនាគារដោយនាងខ្ញុំបានបញ្ជាក់តាមវីដេអូនាងខ្ញុំអញ្ចឹងមាន10000ដុល្លារកក់មាសបានចន្លោះពី1គីឡូមាសដល់3គីឡូមាសបើមាន50000ដុល្លារកក់ពី15គីឡូមាសដល់30គីឡូមាសឯណោះបងប្អូនគឺចំណាយដើមទុនតិចតែកក់មាសបានទំហំធំខ្លាំងមែនទែនហើយសម្រាប់ការតម្កល់សាច់ប្រាក់គឺសុវត្ថិភាពដោយសារយើងតម្កល់ជាមួយប្រព័ន្ធធនាគារហើយយើងកក់ហាងឆេងមាសគឺបាន23ម៉ោងក្នុងមួយថ្ងៃច័ន្ទដល់សុក្របងប្អូនចង់កក់ហើយចង់លក់ចេញពេលណាក៏បានដែរសម្រាប់ការខាតបើយើងខាតវិញយើងអាចហូលរយៈពេលប៉ុន្មានឆ្នាំប៉ុន្មានខែក៏បានដែរតាមរយៈប្រព័ន្ធធនាគារនេះគឺអត់មានពេលកំណត់នោះទេហើយសម្រាប់ដើមទុន10000ទៅអាចរកស៊ីបានមែនពីការកក់ហាងឆេងមាសនេះគឺអត់ទេបងប្អូនមានត្រឹម500ដុល្លារឬក៏100ដុល្លារក៏អាចរកស៊ីកក់ហាងឆេងមាសនេះតាមប្រព័ន្ធធនាគារបានដែរបងប្អូនដែលចង់ដឹងព័ត៌មានបន្ថែមអាចទំនាក់ទំនងផ្ទាល់មកកាន់នាងខ្ញុំលឹមសៀវមីតាមរយៈ link Telegram និងលេខទូរស័ព្ទនេះតែមួយគត់បងប្អូនអាចទំនាក់ទំនងមកសួរព័ត៌មានបាននាងខ្ញុំរីករាយនឹងផ្ដល់ព័ត៌មាននិងបង្រៀនបងប្អូន free ដោយអត់គិតថ្លៃនោះទេបងប្អូនដែលចង់ចេះពីការកក់ហាងឆេងមាសគឺអាចតាក់ទងបានតាម link ហ្នឹងណាបងប្អូននាងខ្ញុំនឹងបង្រៀនផ្ទាល់មកតែម្ដងណាបងប្អូនអញ្ចឹងអរគុណសម្រាប់ការតាមដានវីដេអូនាងខ្ញុំ។